ត្រូវពោញញោមនៅក្នុងថ្ងៃនេះគឺក្តៅជាក់ដល់ជាក់ក្នុងទីក្រុនញោមដល់ជើងជើងនោះឧស្សាហ៍យើងជិះចូលព្រៃរាល់ថ្ងៃតិចទៅដល់ជើងដល់ភូមិជើងមុនទៀតខាងផ្សេងមករុំរបួសហើយកាយនឹងអូនិយាយត្រីសម្បូរត្រី